ហើយរបីឈ្មោះយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកសុទ្ធតែប្រើពាក្យតួអក្សរ F ហើយចិនប្រើពាក្យតួអក្សរ J ហើយរុស្ស៊ីប្រើតួអក្សរ P ដែលមានពាក្យថា Su មតិភាគច្រើនបានកំណត់ចំណាំឃើញថាឈ្មោះសម្គាល់នៃយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកនីមួយៗគឺសុទ្ធតែប្រើតួអក្សរ F ដូចជា F15 F16 F18 និង F22 និង F35 ជាដើមដោយឡែកបើងាកទៅមើលប្រទេសចិនវិញគឺយន្តហោះចម្បាំងរបស់ប្រទេសចិនដែលមានឈ្មោះជាតួអក្សរ J រួមមានដូចជា J10 J11 J16 និង J20 ជាដើមចំណែករុស្ស៊ីវិញគឺយន្តហោះចម្បាំងដែលភាគច្រើនមានឈ្មោះជាតួអក្សរអង់គ្លេសពីរតួដែលមានពាក្យថា Su ដូចជាពាក្យថា Su-27 Su-30 Su-34 Su-35 និង Su-37 ជាដើមតើប្រទេសមហាអំណាចយោធាទាំង3នេះដាក់ឈ្មោះយន្តហោះចម្បាំងរបស់ខ្លួនតាមរបៀបណាទី1គឺសហរដ្ឋអាមេរិកការប្រើតួអក្សរដើម្បីដាក់ឈ្មោះឲ្យយន្តហោះយោធាអាមេរិកនីមួយៗគឺតំណាងឲ្យប្រភេទនិងទួនាទីនៃយន្តហោះទាំងនោះដោយនៅក្នុងករណីយន្តហោះចម្បាំងសហរដ្ឋអាមេរិកដែលសុទ្ធតែមានឈ្មោះជាតួអក្សរ F យ៉ាងដូចនោះគឺដោយសារតែ F គឺស្មើនឹងពាក្យថា Fighter ដែលមានន័យថាយន្តហោះចម្បាំងតួយ៉ាងយន្តហោះទម្លាក់គ្រាប់បែកសហរដ្ឋអាមេរិកដែលមានឈ្មោះជាតួអក្សរ B គឺស្មើនឹងពាក្យថា Bomber យន្តហោះដឹកជញ្ជូនប្រើពាក្យតួអក្សរ C ស្មើនឹងពាក្យថា Cargo ហើយយន្តហោះល្បាតប្រើពាក្យអក្សរ P ស្មើនឹងពាក្យថា Petrol ជាដើមសម្រាប់ករណីនៅពេលយន្តហោះយោធាទាំងនោះមិនមែនជាយន្តហោះធម្មតាធម្មតាគឺជាដ្រូនឬអូតូមេកាចានោះអាមេរិកប្រើអក្សរ Q ឬក៏អក្សរ X សម្រាប់បញ្ជាក់បន្ថែមជាមូលហេតុនាំឲ្យដ្រូនយោធាសហរដ្ឋអាមេរិកសុទ្ធតែមានភ្ជាប់នៅអក្សរ Q ដូចជា MQ OQ ជាដើមរីឯអក្សរ M ឬក៏ O នៅជាប់ជាមួយនឹងអក្សរ Q គឺតំណាងឲ្យទូនីតិនៃយន្តហោះដ្រូនទាំងនោះដែលអក្សរ M ស្មើនឹងពាក្យថា Multirolli ដែលមានទូនីតិចម្រុះខណៈដែលអក្សរ O Reconnaissance មានន័យថាឆ្លប់យកការចំណែកឯអូតូមេកាចាយោធាសហរដ្ឋអាមេរិកវិញគឺសុទ្ធតែមានភ្ជាប់ជាមួយនឹងតួអក្សរ Xដូចជា AH ប្រភេទវាយប្រហារកូនដៅលើដី CH ប្រភេទដឹកជញ្ជូន SH ប្រភេទប្រឆាំងនាវាមួយទឹក OH ប្រភេទឆ្លបយូកា UH ប្រភេទពហុមុខមុខនិង HH ប្រភេទរុករុកនិងជួយសង្គ្រោះជាដើមនិយាយជារួមនៅពេលដែលយើងយល់ពីអត្ថន័យអក្សរនៃឈ្មោះយន្តហោះយោធាទាំងនោះគឺគ្រាន់តែឃើញឈ្មោះក៏យើងអាចដឹងពីប្រភេទក៏ដូចជាមុខងាររបស់ពួកវាងាយងាយទី2គឺប្រទេសចិនការដាក់ឈ្មោះយន្តហោះយោធារបស់ប្រទេសចិនគឺតាមពិតដោយទៅនឹងសហរដ្ឋអាមេរិកផងដែរយ៉ាងណាក្តីអក្សរអង់គ្លេសនីមួយៗដែលចិនប្រើសម្រាប់ដាក់ឈ្មោះគឺតំណាងឲ្យជាភាសាចិនផ្ទាល់គ្រាន់តែសរសេរជាអង់គ្លេសប៉ុណ្ណោះតួយ៉ាងការប្រើតួអក្សរ J សម្រាប់សម្គាល់នៅយន្តហោះចម្បាំងចិនគឺមកពីពាក្យចិនសរសេរជាភាសាអង់គ្លេសថា Chien Chi Chi និងស្មើពាក្យថា Fighter ឬក៏យន្តហោះចម្បាំងផងដែររីឯយន្តហោះដឹកជញ្ជូនគឺប្រើតួអក្សរ Y មកពីពាក្យថា Yonsuji ស្មើនឹងភាសាអង់គ្លេសថា Transport ដឹកជញ្ជូនយន្តហោះទម្លាក់ក្របែកប្រើតួអក្សរ X មកពីពាក្យថាហុងចាឈីស្មើនឹងភាសាអង់គ្លេសថា Bomber គណៈដៃឧទ្ធរភេកចៈប្រើតួអក្សរសិតមកពីពាក្យថាជីឈៀងឈីស្មើនឹងពាក្យថា Helicopter ទី3គឺរុស្ស៊ីផ្ទុយពីសហរដ្ឋអាមេរិកនិងប្រទេសចិនរុស្ស៊ីដាក់ឈ្មោះយន្តហោះយោធារបស់ខ្លួនដោយប្រើអក្សរកាត់ពីតួដំបូងនៃឈ្មោះក្រុមហ៊ុនដែលផលិតយន្តហោះទាំងនោះដូច្នេះហើយយន្តហោះចម្បាំងរបស់រុស្ស៊ីដែលមានឈ្មោះដូចជា Su-27 Su-30 Su-34 Su-35 និង Su-57 ជាដើមនោះគឺជាផលិតផលរបស់ក្រុមហ៊ុនដែលមានឈ្មោះថា Sukhoi រីឯក្រុមយន្តហោះចម្បាំងល្បីឈ្មោះមួយទៀតរបស់រុស្ស៊ីគឺត្រកូលមិចដែលជាផលិតផលរបស់ក្រុមហ៊ុន Mikoyan ដែលកាលពីសម័យសហភាពសូវៀតដែលមានឈ្មោះថា Mikoyan Gorevich យន្តហោះយោធារុស្ស៊ីដែលគេនិយមឃើញផ្សេងៗទៀតរួមទាំងពួកយន្តហោះដឹកជញ្ជូនប្រភេទ AN ដែលផលិតដោយក្រុមហ៊ុន Antonov និងប្រភេទ Tu ដែលជាផលិតផលរបស់ក្រុមហ៊ុន Isuzu ហើយនិងពួកយន្តហោះទម្លាក់ក្របែកធន Tu-22M និង Tu-95 និង Tu-160ដែលជាផលិតផលរបស់ក្រុមហ៊ុនតូបូណែវចំណែកអូតូមេកាចារុស្ស៊ីវិញគឺពួកមីដែលជាផលិតផលរបស់ក្រុមហ៊ុនមីល